ីខ្លីបាទសូមជួលឲ្យគឹមឆាយាជឹមឆាយាកាត់ឆ្វេងទៅជួលបាត់ហើយបាទចូលឡាចូលបាទត្រឹមតែ3នាទីដំបូងប៉ុណ្ណោះបាទគឺសូមជួលសូមជួលបាទអ្មៃមិញគឺសូមជួលបាទស្រាលស្រាលឆាយាបោះទៅអាសុភេញបាទទីស្រីផ្ដាលគឺនីកូឡូវបាទសុកភេងចូលគ្រាប់ទី2កែវសុកភេងរកបានគ្រាប់ទី2សម្រាប់ការប្រកួតនេះបាទកែវសុកភេងគឺនាទីទី12បាទកែវសុកភេងថ្ងៃនេះកកបគឺត្រឹមតែ12នាទីបើនិយាយទៅគឺកម្លៀតត្រឹមតែ10នាទីសុកភេងអាចរកបាន2គ្រាប់មុនដំបូងនាទីទី3ឥឡូវនាទីទី12គឺកែវសុកភេងលេខបានគឹមឆាយាគឹមឆាយាគឹមឆាយានេះបាទម៉ាត់ណូរូទីនម៉ាត់ណូរូទីនបំផ្លាងចូលកដាលមួយទៀតតាន់មួយជើងចូលបាត់ហើយហេតត្រីកបានទៅលើកៅសុកភេងគឺជាបាក់បោះកាត់យ៉ាងល្អបាទដើម្បីមីងសហការគ្នាជាមួយនឹងគឹមឆាយាហើយនឹងសារីម៉ាត់ណូរូទីនកៅសុកភេងបានហេតត្រីកទៅហើយត្រឹមតែនាទីទី22ប៉ុណ្ណោះស្ដាមកាត់ចូលខ្នងកៅសុកភេងទៀតឬយ៉ាងណាកៅសុកភេងទៀតហើយអត់អីទេប៊ីបាត់បាន4គ្រាប់អ៊ីវិនចូលលោរកគ្រាប់បាល់បានអត់ទេអូសៃទូទូពាំងកន្លែងហ្នឹងពេលហ្នឹងទីអត់ពេលហ្នឹងទីពីនៃ11ម៉ែត្រលោកមនពិសីបាល់បាន11ម៉ែត្រឲ្យទៅខាងវីសាខាដោយសារតែការបង្កកំហុសរបស់អូសៃទូទូមៃឃើលហើយសុកភេងតតណាសុកភេងតទៅខាងឆ្វេងហើយក៏ហក់ត្រូវប៉ុន្តែហក់យឺតជាងបាល់កែវសុកភេងបាទយ៉ាងម៉េចទៅចេះតាត់ម្ដងទៀតមិនទាន់រួចរាល់តាត់មុនតាត់ម្ដងទៀតតាត់ម្ដងទៀតតាត់ម្ដងទៀតយ៉ាងម៉េចចេះបាទគឺមានការនិយាយតិចតួចនៅខាងក្នុងទីលានហើយក៏បានបាល់កាត់លឿងបានទៅខាងសានកំហេងហេងកៅសុកភេងតាត់ទៅខាងណាម្ដងនេះបាក់ខាងស្ដាំម្ដងមិនមានចូលខាងឆ្វេងក៏ចូលឥឡូវនេះខាងស្ដាំក៏ចូលសំណៃសោភ័ណ្ឌវិញហក់មកខាងឆ្វេងដដែលបាទនេះក៏ជាចិត្តសាស្ត្រមួយដែរសម្រាប់ខ្សែប្រយុទ្ធពេលខ្លះឬពេលខ្លះក៏អាចថាទាត់ដដែលដដែលអញ្ចឹងណាមិនគួរហក់អញ្ចឹងទេតែមានអីសុកភេងបឆោតបានអាណាចេះសុកជុលសុកជុលបោះកាត់ទៅឲ្យអុកសវាន់អុកសវាន់បោះកាត់ចូលក្នុងឯអានចេឡូមួយគ្រាប់ទៀតហើយមុនចាប់តង់ទី1អេវិនចេឡូគឺរកគ្រាប់ទី5ឲ្យវិសាខាបន្ទាប់ពីគ្រាប់ទី4របស់កៅសុកភេងអ៊ីវិនចេឡូសង្កាប់ការប្រកួតនេះអ៊ីវិនចេឡូធ្វើឲ្យគ្រាប់បាល់ពេលនឹងទីកៅសុកភេងជាអ្នកទាត់ពេលនឹងទីបានសម្រេចមួយគ្រាប់ឥឡូវនេះអ៊ីវិនចេឡូទាត់ចូលខ្លួនឯង5ទល់នឹង0មុនចាប់តង់ទី1សុកជុលពីចម្ងាយក៏បានគៀកក៏បានសុកជុលទាត់ពីចម្ងាយមែនខ្ញុំថាតែកៅសុកភេងថែមគ្រាប់ទី6ឲ្យវិសាខាកៅសុកភេងរកបាន5គ្រាប់ហើយកៅសុកភេងរកបាន5គ្រាប់សង្ស័យថា double hat trick បើមិន double hat trick ទេក៏អាចលើសពី double hat trick អាចទៅ7គ្រាប់ឬក៏8គ្រាប់បើសិនជាគ្រូវឹកអត់ដូរចេញបាទ medical បាទសានកំហេងបំផ្លោទៅតែមួយក្បាលទៀតចូលបានទៅហើយចូលមួយគ្រាប់នេះហើយដល់ event ជាលូសានកំហេងជាអ្នកអាស៊ីសបាល់នេះគេហៅថាបញ្ជូនទៅកាន់អេវិនចេឡូតែតស្រាលស្រាលបញ្ចូលទីស្រេងសុភ័ណ្ឌចាប់មិនបានទេបាល់នេះដោយសារតែកម្ពស់របស់ខ្ពស់របស់អេវិនចេឡូសម្រាប់កីឡាករម្នាក់ពិភពលោកក៏ដូចគ្នាដែរនឹងអូយមួយក្បាលទៀតហើយនីកូឡូ
អ្នកតែតបញ្ចូលទីអំបីមីនីគឺខ្សែការពារនីកូឡោចឹងគ្រាប់ទី8នេះកែវសុកភេង5គ្រាប់អេវិនចឡោ2គ្រាប់ហើយនឹងនីកូឡោខ្សែការពារគឺបាន1គ្រាប់ទាត់ចូលហើយបាទបោះ1-1បោះ1-1ប៉ុន្តែវិសាខាឆក់បានកែវសុកភេងដល់បាល់ហែត្រិកគាត់នេះដល់បាល់ហែត្រិកហែត្រិក2ដងបានទៅលើកែវសុកភេងនេះជាការបោះបាល់ផ្លាត់បោះហើយកីឡាករខ្លួនឯងបាទកីឡាករខ្លួនឯងហ្នឹងគឺគេឆក់បានគេថាឆក់បានឬគ្រោះថ្នាក់ណាស់កែវសុកភេងគឺគ្រាប់ទី9ដល់ក្រោមទេតាវិសាខាឆក់បានទៅមួយទៀតហើយសុកជល់ពេលហ្នឹងទី1គ្រាប់ទៀតដោយសារតែពាំងអត់ត្រូវបាល់ពួយម៉ែត្រលើកទី2តាមណាអ្នកនរគ្នា11ម៉ែត្រលើកទី2សុកភេងទៅជ្រុងដដែលទៅខាងស្ដាំដៃដដែលខាងស្ដាំដៃដដែលសុកភេងបាន10គ្រាប់ហើយសុកភេងរកបាន7គ្រាប់សម្រាប់ការប្រកួតធីមភត្រាធីមភត្រាបែតមួយជើងអត់អីតែតចូលបាត់ហើយសឹងផាណាដែលទៅទៅដូរចូលរកគ្រាប់ទី11ឲ្យវិសាខាដែលជាក្រុមម្ចាស់ផ្ទះគ្រាប់ទី11រកបានដោយសិនផាណាសិនសុផាណាសិនសុផាណាទៀងទីនីជំនាញជើងស្ដាំប៉ុន្តែឈរខាងឆ្វេងទៀងទីនីក៏គិតថាបាច់ឆោតមែនដែរសុកចូលជាអ្នកតចូលមែនគ្រាប់ទី12នាទីទី80 84បានមែន83 83សុកចូលរកបានសម្រេចឃើញតាត់ប៊ីហ្វ្រីគីកយូហើយសុងចូលតាត់បានសម្រេចអស់បំផ្លោងអត់ទេបំផ្លោងអត់ទេបំផ្លោងអត់បំផ្លោងហើយទិញមួយគ្រាប់ទៀតទៅមួយគ្រាប់ទៀតមែនមួយគ្រាប់ទៀតមែន13គ្រាប់84 13គ្រាប់13គ្រាប់នាទីទី84ដោយអ្នកណាគេគឺអ្នកដែលដូរចូលសុផាណាដដែល84រំលងត្រឹមតែ2នាទីប៉ុណ្ណោះការបោះកាត់ពីអុកសវណ្ណពិតជាមានប្រសិទ្ធភាពសុផាណាតនេះក៏តែតបាន2គ្រាប់ល្អមែនតើសុផាណាត2គ្រាប់បាត់ជ្រុងនៅខាងស្ដាំអបោះកាត់ទៅតែចូលមួយទៀតហើយអ្នកណាគេសុកសវណ្ណសុកសវណ្ណខ្សែការពារតែចូលមួយគ្រាប់ទៀតមែនប្រាប់ហើយថាឲ្យតែបាល់ជ្រុងនេះគឺ89នាទីរកបានគ្រាប់ទី14ដោយខ្សែការពារសុកសវណ្ណទើបតែដូរចូលនៅវគ្គទី2សុកសវណ្ណឱកាសហើយឱកាសហើយបាទរបស់សាលាបាល់ទាត់ជាតិបាទីលើកចូលទៅក្នុងអស់លីងបាទនៅសល់មួយជើងទៀតនេះសល់មួយជើងទៀតនេះណាបាទឱកាសល្អរបស់បាទីរកបានគ្រាប់បាល់នាំមុខបង្កេលទ្ធផល1ទៅក្នុងសល់នៅដើមវគ្គទី1បាទទីទី6បាទប៊ុនណារងប៊ុនធឿនប៊ុនណារងចែកបាល់ចេញពីស្លាប់ក្នុងស្ដាប់មិញល្អណាបាទបាល់មិញខ្ញុំគិតថាអត់បានសុទ្ធទេបាទព្រោះឯងគាត់បដាដូចជ្រុលលឿនពេកតែកាច់ចូលវិញទាន់បាទខ្សែការពាររបស់បង្កេតប្រមាណអ្នកនេះឃើញថា reflect គ្នាធ្វើឲ្យអត់ចាញ់បាទបាទត្រឡប់ទៅវិញដល់ឡនឡាជូលីគ្រប់គ្រងស្ថានភាពនេះបានណាជូលីរកគ្រាប់បាល់បានមកគ្រាប់តាមស្មៃបាទបានស្មើថាជូលីថាអត់លេងទេអត់លេងទេដាច់មាត់បង្កេតបានមកគ្រាប់តាមស្មើហើយនាទីទី42ចុងវគ្គទី1ហើយបាទហងភេងហងភេងរកមើលសម្លឹងកន្លែងត្រង់ណាដែលល្អប្រសើរសិនបាទណាការបៃដូឡើងហ្វូតូបង្គោលទី2រកបានគ្រាប់បាល់ទី2ឲ្យបង្កេតអើយបាទ
កាព្យាយាមមកដងហើយម្ដងទៀតធ្វើបានសម្រាប់របស់គេមែនអាចរកកបបាល់ទី2ឲ្យបង្កេតនាទីទី61ការបញ្ជូនបាល់ឲ្យល្អពីក្រៅមកបាទប្រផាសប្រភីងទៀះចោះទៀះឡើងខ្លីៗបាទប៉ះចុងជើងបាទប៊ីសបញ្ចេញទៅបាល់មិនបាទឡងហ្វូតូចូលវិញបាទក៏ឡងបាទបេងកាបេងកាបញ្ជូនជឿបន្តលើកចូលទៅក្នុងហើយបាទលោកចុងជើងមួយបាល់ចូលហើយបាទជឿលីជឿលីរកគ្រាប់បាល់ទី2សម្រាប់ខ្លួនហើយគឺជាគ្រាប់បាល់ទី3របស់បង្កេតនៅនាទីបន្ថែមបាទ4នាទីមកគ្រាប់ទៀតហើយបាទបង្កេតបាទគូលីបាលីយកឲ្យឡងជើងស្ដាំសឹកគូលីបាលីអូយបុកនឹងបង្គោលទីឡងថែមអូចូលតរទេបានដល់កីឡាករឈឹមសំបូ1ទល់នឹង0បានសម្រេចហើយអាស៊ីអឺរ៉ុបយូណៃតេដបំបីពងវាន់ក្រុមភ្ញៀវអាកិសនីកម្ពុជាការព្យាយាមពីដំបងដោយខ្សែប្រយុទ្ធមេអាលេខ10គូលីបាលីអាប់ដែលខាដឺសឹកបុកនឹងបង្គោលទី2ហើយក៏ឡងមកវិញឈឹមសំបូថែមួយជើងទៀតក៏បុកនឹងបង្គោលទីបន្តិចដែរក៏មិនដែរឡងចូលទីព្រោះយ៉ាងណាពួកគេលេងដោយឆន្ទៈល្អមែនទេមកក្រុមអាស៊ីរ៉ុបប្រិមិត្តអាចឃើញបានហើយការលេងរបស់អាស៊ីរ៉ុបមួយប្រកួតគឺកីឡាករចូលមកមិនមែនលុំលុំដើរអូយមួយជើងនេះបុកនឹងរបស់ទីអត់ចូលថែមួយជើងទៀតចូលអូយល្អណាស់ល្អមែនទេក្រុមអគិសនីកម្ពុជារកគ្រាប់បាល់បានវិញហើយមួយទល់នឹងមួយនៅពេលនេះការសុទ្ធពីចំណាយដ៏អស្ចារ្យដោយនុបដេវីតបុកនឹងរបាទីឡងចេញវិញហើយក៏រត់ទៅថែមដោយប្រធានក្រុមមួនណារ៉ា1ទល់នឹង1លឿនក្នុងពេលតែប្រហែលនាទីតែប៉ុណ្ណោះនុបដេវីតក្រោះចូលក្នុងឡណាមួនណារ៉ាតែមួយណារ៉ាចូលបាក្របបាល់ទី2របស់មួនណារ៉ានៅក្នុងការប្រកួតនេះហើយក៏ជាក្របនាំមុខរបស់ក្រុមអគិសនីកម្ពុជាទៅលើក្រុមអាចារ្យប្រទេសអាស៊ីអឺរ៉ុបយូណៃតេដការបញ្ជូនបាល់ដ៏ល្អពីស្លាប់ខាងស្ដាំដោយយុវជនណុបដេវីតក្រោះជើងស្ដាំបន្តពីខ្សែកាពីម៉ាសាគីតូមូរ៉ូព្យាយាមញាក់មិនផុតទើសនឹងណុបដេវីតដណ្ដើមបាល់បានហើយក៏អស់ទៅមុខបន្តិចក្រោះជើងស្ដាំបំផ្លោងទៅល្អមែនទែនចំកីឡាករមួនរ៉ាដែលកំពុងតែឈរចាំហើយតែចាក់អន្ទង់បន្តិចមកផុតដៃអ្នកចាំទីមានកំហុងម៉ាឡាយរស្មីបំផ្លោងចូលក្នុងប្រអប់ធ្លាក់ដល់ជើងអាចាជីម៉ាសាគីតូមូរ៉ូចូលបាទ2ទល់នឹង2អាស៊ីរ៉ាប់យូណៃតេដតាមស្មើបានសម្រេចទៅលើក្រុមអគីសនីកម្ពុជាដែលសិតបញ្ចូលទីដល់ខ្សែការពារជនជាតិជប៉ុនម៉ាសាគីតូមូហីរ៉ូបាទល្អណាស់មួយជើងបាញ់មិញពេញឡងហើយក៏រាមកផុតដៃអ្នកចាំទី30សេគុនរាមមិនអាចហោះសង្គ្រោះបានបាទ2ស្មើកាងយេអេដមីនឬក៏admin ជ្រុយនេះក៏ single ដែរតលាក់ចូលបន្តិចហើយក៏ទាត់ទៅចូលតាំងសុភ័ក្រទាត់បាល់បញ្ចូលទីសំលោសំឡាញ់របស់បាទលក្ខណ្ឌរៀងស្វាយរៀងជាការរបូតគ្រាប់បាល់ទី2ហើយបាទនៅនាទីទី64ដោយតាំងសុភ័ក្រអ្នកអតីតកីឡាករបង្កេតអ្នកជាអតីតកីឡាករបង្កេតបច្ចុប្បន្នចូលហើយតាមស្មើវិញអើយបាទល្អមែនទែនបាទដោយអេដមីនថាអញ្ចឹងពេលវេលាអសល់ច្រើនថែមទៀតបណ្ដាយអស់សង្ឃឹមទេដៃសុគេកូបាយាស៊ីទី30
5គឺអាមៀបាទសុតបាល់ free kick បាទផុតដៃបាទអ្នកចាំទីបាទស្វែងសំណាងល្អមែនទែនបាទនេះថ្្វីជើងឆ្វេងរបស់គេគឺផុតដៃបាទអ្នកចាំទីប៉ុន្តែមួយនេះគឺមិនទាន់គ្រប់ទេបាទ2នាទីក្រោយតែប៉ុណ្ណោះនាទីទី37ពូលអូមកបាបន្ថែមក្របបាល់នាំមុខ2ទៅ0នៅវគ្គទី1តាមរយៈថ្្វីជើងរបស់គេបាទជើងឆ្វេងបាទនៅក្នុងការសុតបញ្ចូលទីការប្រកួតវគ្គទី1ក៏បញ្ចប់ឈានបន្តដល់វគ្គទី2សម្រាប់ការប្រកួតនេះក៏មានមួយគ្រាប់ទៀតកើតឡើងចូល3ទាន់1-0ទៅហើយញឹមសវណ្ណរាឬយ៉ាងណាបាទអំបាញ់មិញនេះលើកបាល់ចេញពីជ្រុងបាទល្អមែនទែនបាទសម្រាប់ Nagawer ហើយនេះទស្សនាការប្រកួតបាទរូបភាពឡើងវិញបាទលើកបានល្អណាស់អូញឹមសវណ្ណរាបាទតែតអត់ត្រូវផង Anderson បាទមកប៉ះប្រកួតទីហ្នឹងក្របបាល់87បាទដោយសារអំបាញ់មិញនេះបាល់អត់មានប៉ះណាទេបាទគឺអាមៀបាទជាអ្នកលើកបាល់ចេញពីជ្រុងចូលទីតែម្ដង